បានលោកនាងជាទីមេត្រីប្រជាពលរដ្ឋខ្មែរនៅខ្មែរអាមេរិកបានដែលរស់នៅក្នុងទីក្រុងភីឡាដាហ្វៀរដ្ឋភេសវិញ្ញាបានតែងតែជួបជុំគ្នានៅក្នុងផាកមួយដែលមានការលក់ដូរបន្លែផ្លែឈើម្ហូបអាហារដូចជាលក្ខណៈនៅក្នុងស្រុកខ្មែរបាទសួនកំសាន្តនោះគឺមានឈ្មោះថា Spectrum ដែលនៅក្នុងទីក្រុងភីឡាដាហ្វៀរដ្ឋភេសវិញ្ញាសហរដ្ឋអាមេរិកសូមអញ្ជើញទស្សនាទាំងអស់គ្នាដូចតទៅខ្ញុំចង់មានសួរសំណួរថាតើបងជាមួយអ្នកមីងហ្នឹងអញ្ជើញមកកន្លែងនេះញឹកញាប់ដែរទេបាទត្បូងថាចង់ហក់ដែរថាមិនសូវជាញឹកញាប់តែមកមួយអាទិត្យម្ដងនរសាអត់ធ្វើអត់ធ្វើការថ្ងៃអាទិត្យចាតែអញ្ចឹងគ្រួសារខ្ញុំគាត់លេងបាល់ផ្ទះបាទបាល់ប្លេចាតែអញ្ចឹងខ្ញុំមកអញ្ចឹងគេនាំមួយកូនមួយម៉ាក់ឯបានមកទិញមកហូបទិញអីមកអង្គុយលេងញ៉ាំអញ្ចឹងទៅអញ្ចឹងតែចាហើយជាទូទៅមកនេះទិញចូលចិត្តតែគេទៅជាងគេបាទពីច្រើនមកញ៉ាំសាច់គោអាំងហើយនឹងបឹកល្ហុងចាចាហើយទិញបន្លែបងប្អូនយើងដែលគាត់ដាំអញ្ចឹងទៅចេះជួយទិញគាត់ទៅមានបន្លែតាគួនជីសាឡាត់អីចេះជួយគាត់ទៅចាត្រីសាច់អីសពដែរចឹងទៅជាមានលៀសមានអីអញ្ចឹងហ៎មានលៀសមានអីចាមានលៀសចាមានលៀសមានលៀសហើយមានថ្ងៃដែលមេក្តៅខ្លាំងមានលៀសហាលមានហាលទៀតចាចាចាបងប្អូនខ្មែរដាក់ធ្វើមួយគាត់តែចាគាត់ធ្វើរួមគាត់ដៃដៃផ្ទាល់ចាចាហើយចិត្តកៅពីលៀសកៅពីអីហ្នឹងតែដូចថាមកហូបខ្មែរយើងដែលគាត់លក់ដូរហ្នឹងមានអីច្រើនទីហ្នឹងចាមានបាញ់ឆៃនំគ្រក់មានអាហ្នឹងចាចាលតឆាមាននំកឆាយចៀនមាននំប៉ាវចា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 ហើយជាដូចថាជាជបល់មីងរបស់គាត់គាត់ថាចង់ឲ្យថាអសនងពរឬក៏ផ្សព្វផ្សាយទៅដល់បងប្អូនខ្មែរដែលនៅអាមេរិកហ្នឹងយ៉ាងមិនខ្លាំងពីតាក់ទងជាមួយនឹងភាពអស់នេះបាទចាខ្ញុំចង់សនងពរដោយថាញាតិមិត្តនៅឆ្ងាយចាគាត់នៅខាងញូវយ៉កថ្ងៃមុនក៏គាត់បានមកលេងដែរគាត់ថាឬសូរល្បីថានៅខាងផាកយើងហ្នឹង
មានខ្មែរច្រើនហើយមានផាកសម្រាប់ដូចជាអាំងសាច់អីចឹងចង់មកតែញ៉ាំបានញ៉ាំកំសាន្តណាក៏បានមកជួបខ្ញុំចាចាបានពិភាក្សាគ្នាថាអញ្ជើញមកចាឆ្នាំនេះវាប្លែកមែនតើដោយថាឃើញលួយបានច្រើនចឹងតាំងពីញូវយ៉កមកអញ្ជើញចាចាមកពីញូវយ៉កចាមានថ្ងៃហ្នឹងក៏ជាក់ស្ដែងមានបងប្អូនដែលគាត់នៅខាង Texas នៅ Houston ណាចាគាត់នាំគ្រួសារគាត់ចឹងគាត់មកលេងចឹងទៅដើរមើលគាត់ឆ្ងល់ថាឃើញគេមានលៀសតែថានៅស្រុកនេះមានលៀសតែថាមានស្អីក៏មានដែរមួយឆ្នាំមួយឆ្នាំប្លែករហូតមានសាច់មានអីគេលក់របស់ប្លែកច្រើនចាហើយបើប្រៀបធៀបវិញមកកន្លែងនេះលើស្រុកខ្មែរវិញតើវាដូចកន្លែងណាដែរបើថាយើងប្រៀបធៀបពីទីកន្លែងអឺប្រហែលណាអ្នកប្រហែលដូចគៀនស្វាយយើងអីចឹងដែរតែហ្នឹងហើយចាប្រហែលតែចាអរគុណហើយជាចុងក្រោយតើមានជាពាក្យអ្វីដើម្បីប្រាប់ផ្សាយទៅបងប្អូនយើងដែលកំពុងទស្សនាតាម KTV online ហ្នឹងបាទអឺខ្ញុំមកនេះចៃដន្យបងសុំស្កាត់សំភារចឹងណាចឹងក៏សុំសំណពរបងប្អូននេះថាគាត់នៅជិតឆ្ងាយនៅខេត្តណាប្រទេសណាក៏ដោយបើមិនជាគាត់បានមកលេងស្រុក Philadelphia ហ្នឹងឲ្យគាត់ឈៀងចូលមកលេងផាកយើងនេះព្រោះយើងមានលក់ម្ហូបមានផ្លែឈើមានបន្លែមានអីច្រើនណាឲ្យគាត់មកចូលសាកមើលចាឲ្យចាសប្បាយចាចាអរគុណច្រើនដល់គីពរសុភមង្គលសំណាងល្អបាទអរគុណបាទបាទសក់អត់ឡកទូចទូចនេះខ្ញុំដាំខ្លួនឯងឯងខ្ញុំជួលដីគេដាំហើយពងមន់កូននិងពងមន់ធម្មតាហ្នឹងខ្ញុំលើកពីគេទឹកខ្មុំហ្នឹងខ្ញុំលើកពីគេតសក់ស្រូវធំធំហ្នឹងខ្ញុំលើកពីគេអាលឹកអីហ្នឹងខ្ញុំលើកពីគេដោយកូនត្រីនេះអីចឹងខ្ញុំលើកពីគេមិនដែលរបស់ខ្លះខ្ញុំដាំខ្លួនឯងដោយថាដាំក្រូចដាំអីហ្នឹងខ្ញុំដាំខ្លួនឯងយកមកលក់ឯងថ្ងៃហ្នឹងខ្ញុំអត់យកបន្លែខ្ញុំមកច្រើនទេប៉ិនខ្ញុំលក់របស់សត្វតាដោយស្បៃក្រោបអីហ្នឹងយើងលើកពីគេទាំងអស់ចឹងទៅខ្ញុំមកលក់នេះបានប្រហែល4ឆ្នាំមកខ្ញុំលក់បានមួយថ្ងៃប្រហែលជាប្រមាណដែរអើបើល្អពេលណាទៅយើងបាន6-700ដែរនិយាយត្រង់ដល់ហ្នឹងយើងហ្នឹងហើយទាំងយើងកាត់កិនទៅយើងបានប៉ុន្តែរបស់ខ្ញុំភាពច្រើនឡៃដើងថ្ងៃហ្នឹងខ្ញុំអត់ហ៊ាននៅយួរក្បាលត្រីក្បាលអីខ្ញុំលើកគេមកដោយថាក្បាលត្រីគេលក់ឲ្យយើងតែ8រៀលឯងយើងលក់3ដបទៅយើងបាន4រៀលដែរហើយបាទពោះត្រីពោះអីចឹងណាបាទៗចឹងហើយខ្ញុំលើកពីគេពេលណាទៅយើងបានគួសមដែរមិនមែនអត់ទេបាទៗប៉ុន្តែយើងអរគុណគ្រប់បែបគ្រប់យ៉ាងដែលកំឡុងខំម្នាក់ឯងលើកឃើញហ្នឹងអាលឹកបាទៗហ្នឹងហើយយើងអរគុណអ្នកមេងច្រើនមែនតើបាទជូនពរមានសុខភាពល្អបាទហើយលក់កានតដាច់ជាមួយអាទិត្យតែមួយអាទិត្យណាបាទមេងបាទអរគុណជាមាត់ជាសកណាទូរទស្សន៍ខ្មែរអមេរិកកាន KATV Online រាយការណ៍ពីទីក្រុង Philadelphia រដ្ឋ Pennsylvania សហរដ្ឋអាមេរិក